អញ្ចឹងការឆែកខ្សែជីវិតពីខាងយើងគឺបែងចែកជា3បងប្អូនណាចាបែងចែកជា3ទី1គឺជាការឆែកខ្សែជីវិតចាតាមរយៈឆាតយើងនឹងផ្ញើជាអក្សរចាហើយដូចខ្ញុំជំរាបចឹងបើសិនជាអត់ចេះអានអក្សរទេចាគឺយើងមានក្មេងៗសម្រាប់អានជាសំឡេងផ្ញើជាសំឡេងជូនបងផ្ដល់ភាពងាយស្រួលនៅក្នុងនោះបងប្អូនទាំងអស់គ្នានឹងទទួលបាន6ចំណុចចាគ្រាន់ថានៅក្នុងកញ្ចប់ហ្នឹងគឺតម្លៃ20ដុល្លារចាតម្លៃ20ដុល្លារណាបងប្អូនទាំងអស់គ្នាចាទី2វិញចាហើយខ្ញុំនឹងលម្អិតពីការឆែកខ្សែជីវិតនៅក្នុងវីដេអូនេះដូចគ្នាចាអញ្ចឹងទី2គឺជាការប្រឹក្សាជាមួយនឹងលោកជំទាវផ្ទាល់ចាអញ្ចឹងចំពោះការប្រឹក្សាជាមួយនឹងលោកជំទាវផ្ទាល់គឺបងប្អូនទាំងអស់គ្នាតម្លៃខ្ពស់ជាងតម្លៃដែលយើងឆែកនៅក្នុងតាមរយៈឆាតចាហេតុអីដោយសារថាម៉ោងដែលបងនឹងធ្វើការណាត់ថ្ងៃម៉ោងនេះគឺសម្រាប់តែបងទេបងមានសំណួរអីបងសួរគាត់ចាមួយទល់នឹងមួយទល់មុខគ្នាចាអញ្ចឹងគាត់មិនអាចយកអាពេលវេលាបងដែលបងធ្វើការណាត់ហ្នឹងទៅឆែកជាមួយនឹងគេផ្សេងបាទអត់បានទេចាគឺសម្រាប់តែបងទេហេតុនេះហើយបានតម្លៃរៀងខ្ពស់ណាបងប្អូនចាទី3គឺជាការប្រឹក្សាតាមរយៈវីដេអូខលចាអញ្ចឹងចំពោះនេះគឺដើម្បីផ្ដល់ភាពងាយស្រួលឲ្យបងប្អូនដែលគាត់នៅតាមប្រទេសផ្សេងផ្សេងចាដូចជាសហភាពអឺរ៉ុបអាស៊ីអីចិត្តយើងអីចាគឺយើងនឹងផ្ដល់ភាពងាយស្រួលដោយសារសម័យនេះគឺជាសម័យអ៊ីនធឺណិតសម័យបច្ចេកវិទ្យាគឺគ្រាន់តែយើងយកទូរស័ព្ទមួយមកយើងនិយាយជាមួយគ្នាបានហើយចាអញ្ចឹងគាត់មិនបាច់ធ្វើការចាយលុយជិះយន្តហោះមកធ្វើការជួបលោកជំទាវផ្ទាល់ដល់ហាងទេប៉ុន្តែគាត់នៅតែជួបផ្ទាល់តាមរយៈវីដេអូចាតាមរយៈវីដេអូហើយអាហ្នឹងក៏ខុសតម្លៃក៏រៀងខ្ពស់ជាងតម្លៃឆែកនៅក្នុងឆាតដែលផ្ញើជាអក្សរដែរដោយសារអីដោយសារថាយើងត្រូវដាក់ម៉ោងនឹងជូនគាត់ថ្ងៃនឹងជូនគាត់អញ្ចឹងគឺគាត់អត់អាចធ្វើការងារផ្សេងបានទេចាគឺសម្រាប់តែបងដែលគេនិយាយថា VIP នោះណាចាអញ្ចឹងតែ VIP វាគាត់តែមានលក្ខខណ្ឌណាពិសេសជាងគេហើយអញ្ចឹងយើងមាន3ហ្នឹងបងប្អូនពេញចិត្តមួយណាអាចឆាតចូល page ទៅសួរនាំបន្ថែមបានចា SV ហុងស៊ុយនាំជីវិតទៅរកភាពកុំថ្កើងទំនាក់ទំនងមកឥឡូវនេះដើម្បីស្គាល់ខ្លួនឯងតាមរយៈហុងស៊ុយគេចផុតពីភាពបរាជ័យនៅក្នុងជីវិត។